ចាខ្ញុំឃើញបន្តកតុយគ្នាចាស្លៀកឈុតនេះទៀតខ្ញុំស្មាចាហែចំនួនពូកនេះឡើងបន្តគ្នាចាទៅអស់ពីលមកហែហែមកអត់ទួនបងប្អូនចាចាចាមានបងស្រីម្នាក់គាត់ទិញ5ស្លឹកហើយមានស្លឹកខ្នោសងសណាងឥឡូវចង់បាន50ស្លឹកចាមានស្លឹកខ្នោដែរគាត់អត់មានចាដូចចាសុខេងតែងតែជំរាបបងប្អូនកន្លងមកអញ្ចឹងចាទិញ1ស្លឹកបានស្លឹកខ្នោត1ស្លឹកទិញ10បាន10ទិញ100បាន100ចាទិញ300បាន300តែម្ដងបងប្អូនណាចាហើយចាសុខេងនិយាយថាមិនបានគេទិញទៅអីច្រើនណាស់ចាចាសុខេងមានម៉ួយធំធំច្រើនចាមិនថា200 300 500 700 1000 1000 2000 3ស្លឹកគឺមានអស់ហើយចាគឺស្លឹកឆ្នោតបានទៅគ្រប់ចំនួនតែម្ដងណាចាហើយតានាជាមួយនឹងគុណភាពចាអ្វីដែលកាន់តែពិសេសបងប្អូនណាកុំភ្លេចចាសុខេងចា brand Jasmine និង Loma បងប្អូនចាខ្ញុំឃើញបន្តកតុយគ្នាចាស្លៀកឈុតនេះទៀតខ្ញុំស្មាចាហើយចំនួនពូកនេះឡើងបន្តគ្នាចាទៅអស់ពីលមកហែហែមកអត់ទួនបងប្អូនចានិយាយរួមទៅចាសុខេងលម្អច្រើនថាទៅកន្លែងណាចាមិនថាទៅឃ្លាឬក៏ទៅកន្លែងលក់ចាទួនមានសកម្មភាពក៏ថតបង្ហាញទៅអត់បានត្រៀមទុកចឹងណាពីព្រោះអីចាសុខេងលម្អច្រើនចាឲ្យតែថាទៅទួនកន្លែងណាមានសកម្មភាពចេញវ៉ាន់កន្លែងហ្នឹងក៏ធ្វើទៅចាបើអត់ទេក៏អត់ទៅហើយបើថាត្រៀមទុកនៅក្នុងការថតវិញបងប្អូនឲ្យច្រើនណា